អត់ដឹងថាបើកបែបម៉ាផ្លូវប៉ិនផ្លូវបើកឲ្យជាប់ដែរបាទមួយនោះណោះផ្លាក់បន្លាយបាទតង់ពីម៉ោង9យប់ស្មាល់នេះហើយអត់ទាន់ឃើញមានណាមកយល់ដឹងខ្ញុំខ្ញុំមកអត់ទាន់ម្ចាស់ហ្នឹងនេះសិនណែអ្នកស្វឹងបងអានឹងភូមិភ័យលវីមែនបងអានឹងភ័យលវីមែនไปสปื้อ